ផ្សំរបស់កាហ្វេកាហ្វេនេះផងដែរមានតែ4មុខទេចាទី1ខាងក្រុមហ៊ុនបានចម្រើនជាមួយកាហ្វេអារ៉ាប៊ីកាប្រេស៊ីលចូលរួមត្រឹមតែ15%ហើយដកសារធាតុអ៊ីនចេញទៀតពេលបងប្អូនទទួលទានទៅគឺធ្វើឲ្យអារម្មណ៍ស្រស់ស្រាយហើយបំបត្តិ stress តែម្ដងចាហើយទី2នោះផងដែរខាងក្រុមហ៊ុនបានរួមបញ្ចូលជាមួយខ្ចីខ្មៅរហូតដល់50%ឯណោះចាពេលបងប្អូនទទួលទានទៅចាជួយសម្រួលចរន្តសរសៃឈាមជួយដុតពលាជាតិខ្លាញ់អាក្រក់ៗនៅក្នុងរាងកាយផងដែរចាហើយទី3នោះផងដែរគឺខាងក្រុមហ៊ុនបានចម្រើនជាមួយសម្បកផ្លែមង្ឃុតដែលដកហូតយកទៅសរសៃ fiber ដែលជួយទៅសម្រួលប្រព័ន្ធរំលាយអាហារជួយឲ្យលាងសម្អាតជាតិពុលនៅក្នុងក្រពះពោះវៀនចាជួយធ្វើឲ្យបងប្អូនបន្ទប់បងបាត់ជើងយ៉ាងងាយស្រួលផងដែរចាហើយទី4ដែលល្អឯខ្លាំងនោះចាខាងក្រុមហ៊ុនបានចម្រើនជាមួយស្ករអំពៅខ្មៅដែលគេហៅថា Nano Sweetener អញ្ចឹងពេលបងប្អូនអ្នកដែលគាត់មានបញ្ហាជំងឺទឹកនោមផ្អែមបញ្ហាជំងឺលើសជាតិស្ករលើសឈាមបញ្ហាបេះដូងនិងក្រពះពោះវៀនក៏អាចទទួលទានជាមួយ V កាហ្វេខ្ចីខ្មៅនេះបានដែរចាគ្មានផលប៉ះពាល់គ្មានហានិភ័យទេចា។